កម្ពុជាតារាចម្រៀងរ៉េបវ័យក្មេងជួមុខលំដាប់ប្រទេស2រូបគឺលោកម៉ាន់បណ្ដានិងលោកងួនច័ន្ទដាវីតដែលជាស្វាមីតារាចម្រៀងស្រីទេពបរិទ្ធត្រូវនឹងបង្ហាញវត្តមានប៉ះគ្នាក្នុងព្រឹត្តិការណ៍ដ៏ធំមួយនៅចុងខែខាងមុខនេះជាការពិតណាស់ដូចជាប្រិយមិត្តពុកម៉ែបងប្អូនក៏ដូចជាអ្នកស្នេហាវិស័យកីឡាបានទទួលជ្រាបរួចហើយថាក៏សូមអបអរបានត្រៀមរៀបចំកម្មវិធីបើកផ្លូវការនៃព្រឹត្តិការណ៍កីឡាជាតិលើកទី4ដែលនឹងប្រព្រឹត្តធ្វើឡើងនៅភូកកលាជាតិអូឡាំពិកនៅថ្ងៃទី30ខែតុលាឆ្នាំ2024នេះពេលឆាប់ឆាប់ខាងមុខនេះយ៉ាងណាមិញអ្វីដែលធ្វើឲ្យមហាជនក៏ដូចជាអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមកំពុងបន្តការចាប់អារម្មណ៍ខ្លាំងនោះក្រោយទទួលដំណឹងថាក្នុងពិធីបើកផ្លូវការនៃព្រឹត្តិការណ៍កលាជាតិលើកទី4និងកលាជាតិបេការលើកទី2នឹងមានវត្តមានកម្ពុជាតារាចម្រៀងរ៉េបជួមមកក្នុងព្រះរាជាណាចក្រកម្ពុជា2រូបគឺលោកម៉ាន់វណ្ដានិងលោកងួនច័ន្ទនិវៀតព្រមទាំងសិល្បករសិល្បករនីផ្សេងៗទៀតជាច្រើនរូបនិងមហាញវត្តមានក្នុងការសម្ដែងច្រៀងចម្រៀងក៏ដូចជាការបង្ហាញទស្សនីយភាពដ៏អស្ចារ្យផ្សេងៗជាច្រើនក្នុងមហាព្រឹត្តិការណ៍អស្ចារ្យមួយនេះនេះបើយោងតាមការបង្ហោះរបស់ Page Leica Team Cambodia នាថ្ងៃទី12ខែកញ្ញាឆ្នាំ2024ម្សិលមិញនេះយោងតាមទំព័រផ្លូវការ SEA Games លើកទី32អាស៊ានប៉ារ៉ាហ្គេមលើកទី12បានបង្ហោះរូបភាពរបស់តារាជួរមុខក្នុងប្រទេសទាំងពីររួចជាប់មកជាមួយសំណេរយ៉ាងដូចនេះថាកម្ពុជាតារាចម្រៀងរ៉េបវ៉ាន់ដានិងលោកជីដេវីតនឹងបង្ហាញវត្តមានក្នុងពិធីបើកព្រឹត្តិការណ៍កីឡាជាតិឆ្នាំនេះក្រៅពីនេះក៏មានក្រុមតារាចម្រៀងរ៉េបរបស់ផលិតកម្មបារមីផ្សេងៗទៀតជាច្រើនដូចជាវ៉ាន់ថាន់ស៊ូសាណាយូហៃបតេវរាជសម្ដែងដោយជីដេវីតនិងអ្នកនាងទេពបព្រឹកក្រៅពីទទួលដំណឹងខាងលើនេះភ្លាមមហាជនអ្នកគ្រប់គ្រងកម្ពុជាតារាចម្រៀងរ៉េបទាំងពីររូបនេះបានធ្វើការចែកកម្រិតយ៉ាងផុសផុលដោយភ្ជាប់ជាមួយសំណេរសម្ដែងក្តីរំភើបទេកអរនិងសប្បាយរីករាយយ៉ាងខ្លាំងខណៈពួកគេក៏បានចោទសួរថាជាការពិតឬយ៉ាងណាហើយបើជាការពិតបណ្ដាអ្នកគ្រប់គ្រងក៏ចង់ឲ្យតារាប្រុសទាំងពីររូបត្រៀមផលិតបទចម្រៀងដើម្បីជាងរួមគ្នាក្នុងព្រឹត្តិការណ៍ដ៏ពិសេសមួយនេះផងដែរដោយឡែកបើងាកមកការចាប់អារម្មណ៍បណ្ដាសង្គមផ្លូវការរបស់លោកវណ្ដានិងលោកជីដេវីតគឺមិនទាន់មានការបង្ហោះបញ្ជាក់អំពីជុំនួបជួបគ្នាក្នុងព្រឹត្តិការណ៍បើកជាផ្លូវការនៃព្រឹត្តិការណ៍កលាជាតិលើកទី4និងកលាជាតិជនពិការលើកទី2នេះឡើយគឺត្រឹមថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះសូមបញ្ជាក់ផងដែរថាកន្លងមកតារាចម្រៀងរ៉េបលោកវណ្ដានិងលោកជីដេវីតធ្លាប់មានរឿងរ៉ាវមិនចុះសម្លងគ្នាជាច្រើនដែលបង្កជារលកកម្ដៅយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមរហូតដល់ថ្នាក់អ្នកគ្រប់គ្រងតារាចម្រៀងរ៉េបទាំងពីររូបនេះចេញមុខមកការពារ Idol រៀងខ្លួន។